អាស្វាយវិញដល់អោបានមួយយងអាមួយមើលជឿគូទៅយោមួយមួយដល់ជឿជឿគូមួយដល់បងនេះជួលឬមិញយកទៅបបពីទៅអត់ទៅដល់ហើយតែឆ្វៃនៅដែរបើឈប់ទៅរងគេរងមិនអត់បាត់ហើយគេរងបាត់ចោលហើយមកបាយបាយឯងតាក់បាយអោបាយដែរបាយនេះបាយគាត់ទៅតែនេះញ៉ាំបាយដាក់បាយញ៉ាំបាយទៅដាក់បាយនោះខែកំរយរយមករយរយមករយរយបើហេអារហងងងចាក់ទេហ៎អូនឹងចាក់ទេអាជួយយាយអត់ឡើងអូយយាយបងមិនយាយបងមិនចាក់ទេបងចាក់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 យកកែវមកមកចាក់គួមិនដល់ញ៉ាំទៅកែវអូនអត់ទេមកជួយដល់តែហ៎ទៅឲ្យខ្ញុំចូលវិញខ្ញុំតាមមកហើយសុំខោឲ្យខ្ញុំតាមមកអត់ទៅអេតើអានឡាអ្នករកគេមកមកប្រធានអ្នកបកអីអត់នេះអ្នកយកគេមកយកតែមិនយល់ហើយអាទេអមកគេបោកកង់ប្របាក់មើលណាមកកង់3ម៉ោងណាកង់បងកង់3ម៉ោងអត់អ្នកកង់បងមកមើលដឹងមើលឲ្យយឺទៅទៅអានិយាយមែនទៅដល់យឺរហូតណាអ្នកកង់ចឹងដល់មកអរេសិយើងនិយាយអូខេខ្ញុំអត់និយាយទៅយើងឲ្យយើងឲ្យយើងទៅសិតតែមើលបងគេច្បាមិនដឹងចង់ពីស្នាគុំហ៎បងគេច្បាមិនដឹងថាតើអាយុអាចចង់ទីទៅស្ដាប់បានទេតើយើងដល់ម្ដងផងដល់ដល់ថាចង់ទៅទីណាដល់បងដល់ម្ដងផងបាត់របស់មកទៅយើងដល់ដល់មែនចាំធ្វើយកយកវិញណាដល់ឡាក់បយហាញហាញហាញដល់បាយយើងតែនេះបាយយើងតែនេះអាយុអាប់ហើយអាយុមានដល់ប្រឡាទីនេះណាចាំបាយទៀតអាយុមួយទៀតឥឡូវតុងតោព្រីតាដល់ឲ្យប្រុសជួយចេះចាំបាយទៅបាត់ទៅអាយុមួយទៀតអូយជាដល់មេជួយជាដល់មេត្រាទៅតាមអាយុបាយមួយទៀតមិនអាយុទៅអាយុអាយុទៅណាមិនអាយុយើងទេមេមិនទេអ្ហេមអ្ហេម
买就这些。